ចានញ្ញាតក្រុមនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរខ្ញុំមានអត្តបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាខ្ញុំលះបាំងត្រឡប់មកកម្ពុជាវិញខេមបណ្ដាភរិយាយ៉ាងស្រស់ស្អាតចូលរួមមង្គលការប្អូនស្រីអ្នកឧកញ៉ាលេងនវត្រា ចាជាការពិតណាស់ជាជាថាប្រិមិត្តពិតជាបានជម្រាបរួចមកហើយពីតារាចម្រៀងប្រុសល្បីឈ្មោះលោកខេមដែលទទួលបានការគ្រប់គ្រងយ៉ាងច្រើនពីសំណាក់មហាជនជាច្រើនចាដោយសារតែសម្លេងដ៏ពីរោះនិងរូបសម្បត្តិសង្ហារបស់លោកចាជាស្ដែងផងដែរនោះលោកទៅតែបានចាហោះទៅប្រទេសបារាំងកាលពីពេលថ្មីៗនេះចាដោយនៅចាទៅដល់ភ្លៀមស្រាប់តែលោក បង្ហាញមុខមាត់ទីរកម្នាក់ដែលធ្វើឲ្យមហាជនសង្ស័យថាទីរនោះជាកូនរបស់លោកនិងគូដណ្ដឹងដែលរស់នៅប្រទេសបារាំងចាដែលទៀតសោតចាកាលពីពេលថ្មីថ្មីនេះនៅក្នុងពិធីមង្គលការប្អូនស្រីរបស់អ្នកឧកញ៉ាលេងនវត្រាស្រាប់តែលោកខេមបានបណ្ដាគូដណ្ដឹងរបស់លោកយ៉ាងចេញមុខចេញមាត់ក្នុងកម្មវិធីនោះចាយ៉ាងស្រស់ស្អាតតែម្ដង ចាប់ពីផ្អែមល្ហែមណាស់ចាដោយលោកបាននិយាយពាក្យប៉ុន្មានម៉ាត់ចានេះដែលថាអរគុណគ្រប់យ៉ាងដែលបានចូលមកក្នុងជីវិតខ្ញុំចាដែលកាន់តែធ្វើឲ្យមហាជនភ្ញាក់ផ្អើលចានឹងច្រណែនជាខ្លាំងក្រោយឃើញលោកផ្អែមល្ហែមបែបនេះចាចាត់តបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា